ក្បាច់គុណបុរាណខ្មែរលក្ខណៈមិត្តភាពអន្តរជាតិដណ្ដើមខ្សែក្បាត់ CBS ក្នុងចំនួន60គីឡូក្រាមដែលគូខ្សែក្បាត់យានជំនិះបានកន្លងផុតទៅហើយគូសានាឌីក៏បានកន្លងផុតទៅឥឡូវនេះយើងសល់គូចុងក្រោយគឺជាគូទម្ងន់ធ្ងន់នៅក្នុងកម្មវិធីរបស់យើងក្នុងគីឡូ71គីឡូក្រាមគឺកីឡាករពេជ្រសិង្ហាមកពីសមាគមកីឡាប្រដាល់ក្រសួងកីឡាជាតិជួបជាមួយនឹងកីឡាករម៉ូខិនមកពីប្រទេសបារាំងអ្នកខ្ញុំសូមជម្រាបថាព្រឹត្តិការណ៍នៃការប្រកួតកីឡាប្រដាល់ក្បាច់គុណបុរាណខ្មែរនៅទឹកដីនៃខេត្តស្វាយរៀងនេះឱកាសនេះបានការឧបត្ថម្ភនិងផ្ដួចផ្ដើមឡើងរបស់អាយដាមនីដាមសនីសាសថាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងយុទ្ធកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលលោកបានផ្ដួចផ្ដើមនិងឧបត្ថម្ភឲ្យមានកម្មវិធីនេះហើយជាពិសេសស្ថានីយ៍ទ្រទោសអប្សរាសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជានាំមកជូនលោកអ្នកដោយ Nagaworld ស្ថិតនៅក្នុងបរិយាកាសដ៏សានសប្បាយរីករាយនិងអធិកធម៌ក្នុងរាត្រីនេះក៏បានការអញ្ជើញជាភ្ញៀវកិត្តិយសជាគណៈអធិបតីដ៏ដំអដំរបស់អាយដំបណ្ឌិតសុភាចារសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីព្រមទាំងវត្តមានដ៏ដំអដំរបស់អាយដំលោកជំទាវភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកកករហូតមកដល់ម៉ោងនេះឃើញថានៅតែមានវត្តមានយ៉ាងច្រើនកកហើយឥឡូវយើងឈានចូលដល់ទឹកទី1សម្រាប់គូទី7ដែលជាគូចុងក្រោយគូអន្តរជាតិចុងក្រោយទឹកទី1រងវ័នទឹកទី1ចាប់ផ្ដើមពេជ្រសីហាគឺជាកីឡាករមកពីក្លឹបក្រសួងការពារជាតិក្នុងទម្ងន់71គីឡូក្រាមជួបជាមួយនឹងម៉ូខិនមកខាងគឺជាកីឡាករមកពីប្រទេសបារាំងលោកនាងសូមទស្សនាជាមួយខ្ញុំគូអន្តរជាតិនៅក្នុងរាត្រីនេះដែលជាគូចុងក្រោយគូនេះបើសិនជាកីឡាករប្រតិជាតិកម្ពុជាពេជ្រសីហាឈ្នះគូប្រកួតរបស់ខ្លួនទោះបីជាទឹកទីប៉ុន្មានក៏ដោយនឹងទទួលបានទឹកប្រាក់បាទឧបត្ថម្ភបន្ថែមពីក្រុមហ៊ុនចំណីសត្វនេះហ៎សូមជម្រាបថាក្រុមហ៊ុនចំណីសត្វនេះហ៎ឥឡូវនេះនឹងរៀបចំការចាត់ឆ្នោតផ្សងសំណាងជូនដល់អតិថិជនរបស់ខ្លួននៅម៉ូតូរហូតដល់30គ្រឿងវត្ថុអនុស្សាវរីយ៍ជាច្រើនទៀតការចាត់ឆ្នោតសម្រាប់បំណាច់ឆ្នាំ2004ដែលប្រព្រឹត្តទៅនៅអំឡុងខែមករាឆ្នាំ2015ខាងមុខលោកនាងបងប្អូនប្រជាកសិករដែលចង់បានចំណីសត្វមានគុណភាពល្អស្តង់ដារ GMP របស់ក្រុមហ៊ុនធីមានហេងគឺអាចទូរស័ព្ទទៅកាន់លេខ012បាទសូមចុះគឺ023 63 13 888នៅក្នុងឱកាសនេះក៏ដូចគ្នាដែរបើសិនជាពេជ្រសីហាឈ្នះកីឡាករបាទបរាំងទោះបីជាទឹកទីប្រមាណក៏ដោយលោកគ្រូលីប៊ុនរិទ្ធគ្រូសំឆ្នាំឱសថបុរាណសញ្ញាខ្លាឃ្មុំនិងឧបត្ថម្ភទឹកប្រាក់100,000រៀលបន្ថែមវីអេបាទលោកបណ្ឌិតតាំងណាំស្រុនបាទលោកថាបើសិនជាពេជ្រសីហាប្រើស្នៀតពិសេសពិសេសដូចជាកែងបោកជង្គង់ហោះអ្នកវត្តកន្ទុយបាទធ្វើឲ្យគូប្រកួតរបស់ខ្លួនសន្លប់ទៅបីជាទឹកទីប្រមាណក៏ដោយបាទលោកបណ្ឌិតតាំងណាំស្រុននាយកមន្ត្រីពេទ្យថ្មីហងនេះពេទ្យថ្មីគុណភាពនិងឧបត្ថម្ភទឹកប្រាក់100,000រៀលដែរបាទឥឡូវសូមទស្សនានៅទឹកទី1បន្តទៅទៀតបាទមួយជើងឆ្វេងរបស់សីហាបាទទៅលើមកកាន់បាទមួយជើងឆ្វេងសងវិញភ្លាមៗមួយជើងស្ដាំរបស់សេហាសេហាបង្គោលក្រហមគីឡូលេងលេងរបស់ម៉ូខិនបាទនៅក្នុងរាត្រីនេះគឺជាគូចុងក្រោយហើយហើយក៏ជាលើកទី1សម្រាប់កម្មវិធីប្រកួតកីឡាប្រដាល់ក្បាច់គុណបុរាណខ្មែរលក្ខណៈមិត្តភាពអន្តរជាតិនៅលើទឹកដីនៃខេត្តស្វាយរៀងបាទទឹកដីនៃខេត្តស្វាយរៀងគឺជាទឹកដីមួយដែលយើងដឹងហើយថាជាភូមិសាស្ត្រដែលសម្បូរបាទបន្សល់ទុកនៅអនុសាវរីយ៍ក៏ដូចជាតំបន់កសិកម្មតំបន់ពាណិជ្ជកម្មយ៉ាងពិសេសមួយដែរដែលជាតំបន់ជាប់ព្រំដែនប្រទេសជាតិកម្ពុជាជាមួយនៅប្រទេសវៀតណាមបាទជើងឆ្វេងជើងដៃស្ដាំរបស់ម៉ូខិនសេហាអូហូកែតុបមិនអីសេហាចលោបន្តិចបន្តិចចប់ទឹកទី1នៅមកជូនលោកអ្នកដោយ Nagaworld បាទឥឡូវនេះយើងឈានចូលមកដល់ទឹកបន្តសូមអញ្ជើញទស្សនាជាមួយខ្ញុំនេះជាទីទីសម្រាប់គូពិសេសចុងក្រោយបាទសេហាបាទគឺ
ជាព្រឹត្តិការណ៍នេះនាំមកជាលោកអ្នកដោយ Nagaworld ក្នុងនោះសាកលវិទ្យាល័យដោយ Dehus Dehus គឺជាសហព័ន្ធក្រុមហ៊ុនផលិតចំណីសត្វលំដាប់ថ្នាក់អន្តរជាតិហើយក៏ជានៅក្នុងឱកាសជាបុណ្យចូលឆ្នាំសកលខាងមុខនេះជាឆ្នាំបំណាច់ឆ្នាំ2014 Dehus មានរង្វាន់លើកទឹកចិត្តជូនដល់អតិថិជនគឺមានម៉ូតូ30គ្រឿងនិងម៉ូតូនិសល់វិជ្ជាទៀតហើយការចាត់រង្វាន់នោះនឹងប្រព្រឹត្តទៅនៅក្នុងកំឡុងខែមករាឆ្នាំ2015ខាងមុខក្រុមហ៊ុនតលិនសម្បត្តិមានលោហៈបំពេញសុខភាពនាំចូលទៅមកពីសារ៉ាតាមរៃលោកអ្នកអាចទៅតាមបានតាមលេខទូរស័ព្ទ011 012 0982 5383ចាសសូមអរគុណខ្ញុំបាទអោបគ្នាស្នាប់មែនទេអនុញ្ញាតកដាលប្រព័ន្ធពិនិត្យមើលថាត្រូវញ៉េយ៉ាងអត់បាទឯហាមកគោធំញ៉េអីចំកន្លែងចំកន្លែងពិសេសបាទកាពិតមានតឡោកការពារហើយក៏ប៉ុន្តែតឡោកប្រហែលជារៀងនៅទៀតណាក៏ធម្មតាតឡោកហ្នឹងសម្រាប់ការពារផាន់ខ្មែរយើងបាទបន្តពេលបោះតែងបរាំងផងបាទរៀងដែលតែរៀងកលបាទអញ្ចឹងដល់ពេលប៉ះតិចតិចចំហ្មងបាទឥឡូវបាទគាត់សម្រួលអេយ៉ាបត់បាទបន្តការប្រកួតបាទអាយ៉ាយ៉ាបាទមួយដៃឆ្វេងដៃស្ដាំសងវិញភ្លាមៗកុបអូមកិនអាយ៉ាមកិនប្រាកែងសេហាប្រាកែងសងវិញលាន់ផ្លាច់ឥឡូវនេះបាទអមិញតតជើងស្ដាំឆ្វេងអាយ៉ាចេះប្រើក្បាច់ហក់ពុះដងពីលើទៀតប៉ុណ្ណឹងអាយ៉ាសេហាសងវិញភ្លាមៗក៏ប៉ុន្តែមកកាន់តិចអាយ៉ាសេហាតងវិញមកខេនក្តៅចិត្តដែរអាយ៉ាប្រើឈ្និតកែងបោកក៏ប៉ុន្តែមិនបានចំទៅមកខេនទេមកកាន់តិចតិចផុតអាសម្រាប់យោមួយណាដៃឆ្វេងបាទតោះតោះក៏ប៉ុន្តែមកកែនវិញទៅផុតចប់ទៅទី2ដល់មកជុំលោកអ្នកដែរណាកាវើអូបាទមួយដៃឆ្វេងកប់យករបស់ស្អាបាទអមិញមិញយើងឃើញថាមកកែនបាទជាយាមប្រើក្បាច់ងាកវត្តកន្ទុយបោកកែងទៅលើសេហាក៏ប៉ុន្តែសេហាទប់ជាប់បាទសេហាទៅពីក្រោយដោយសារអូសើឃើញមកកែនគាត់បោកកន្ទុយមកគាត់អោនទៅបាទសេហាគាត់កណ្ដាលរត់អោទើទៅលើមកអានេះអាចជាលក្ខណៈជ័យទេគណៈកម្មការលោកឲ្យបន្ទូចាំបាទក៏គាត់តែជាអ្នកអត្ថាធិប្បាយมันអាចនិយាយអំពីលំអិតអំពីលក្ខណៈជ័យទេទេបាទមួយកែងបោរបស់មកគេមិនមិនក៏ប៉ុន្តែមិនត្រូវទេបាទពីព្រោះថាសេហាគាត់គេចផុតញ៉ាកណ្ដាលញែកសូមជម្រាបថាព្រឹត្តិការណ៍នៃការប្រកួតកីឡាបដារបស់ស្ថានីយ៍ទូរទស្សន៍អសរានៅមកជូនលោកអ្នកដោយ Nagaworld ហើយនឹងមានការឧបត្ថម្ភពីក្រុមហ៊ុន Toyota Cambodia Bridgestone នាំចូលដាច់មុខដោយក្រុមហ៊ុន Kunun Group ក្រុមហ៊ុន Yamaha ក្រុមហ៊ុន Naimaga ក្រុមហ៊ុន Heising បាទក៏ដូចជាក្រុមហ៊ុន Timen Heing នាំចូលនៅចំណីសត្វ Dehus បាទឥឡូវបាទញ៉ាកដាបន្តទៀតនេះគឺជាទឹកទី3សម្រាប់គូចុងក្រោយមួយដៃឆ្វេងបាត់ដៃស្ដាំរបស់មកកែដៃស្ដាំទៀតចាប់ជើងរបស់សេហាជាប់ខាងឆ្វេងអូហូប្រើកាយបោះដៃជើងឆ្វេងឡើអូហូកិច្ចផាត់ទៀតលឿនមែនតើបាទអូហូជង្គង់ទៅផងកែទៅផងមកកែទប់អោបនេះជាប់យ៉ាកដាញេជើងស្ដាំរបស់សេហាជើងស្ដាំសងវិញរបស់មកកែដៃស្ដាំចូលមកក្រោមឆ្អឹងជំនីបាទរបស់មកកិនគឺដំណាប់ដៃរបស់សេហាលាន់ទៅផ្លាច់មកឃ្លាមួយជើងចាប់ជើងស្អែកបប់ទៅអូបាទមួយជើងអូបាទជាសេហាមើលឃើញអំពីចំណុចខ្សោយរបស់មកកិនបាទជាយាមបាទចាក់ទម្លុះកងខាងឆ្វេងរបស់មកកិនក៏ប៉ុន្តែមកកិនបាទហាក់ដូចជាបង្ហាញអំពីកម្លាំងមហាសាលរបស់ខ្លួនបាទបោកសេហាបដូលទៅនឹងតាព្រិញបាទសេហាជាយាមចាក់ទម្លុះកងខាងឆ្វេងរបស់មកកិនបាទជាឲ្យមកកិនហាក់ដូចជាញើដែរតងវិញបាទមួយជើងទៀតបាទរបស់សេហាសេហាជាយាមទាំងដៃទាំងជើងលឿនមែនតើទៅលើមកកិន
មកកាន់តាខ្ញាយហើយចាប់បោកទៀតក៏ប៉ុន្តែគេហាដឹងអំពីចំណុចដែលគេហៅថាចំណុចខ្សោយចំណុចខ្លាំងរបស់គូប្រកួតមិនឲ្យមកកែនចាប់បានទេចប់ទឹកទី3នាំមកជូនប៉ុន្តែធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍ព្រឹត្តិការណ៍នេះនាំមកជូនលោកអ្នកដល់ Nagaver ហើយក៏មានការឧបត្ថម្ភពី Toyota Cambodia បាទនាំក៏ដូចជា Bridgestone នាំចូលផ្ដាច់មុខដោយក្រុមហ៊ុនចំនួនគ្រប់ក្រុមហ៊ុន Yamaha ចំណែកណាមៃ KK និងក្រុមហ៊ុន Hyundai ក្រុមហ៊ុនធីមានហើយនាំចូលចំណែកសัตว์ The Husk ហើយកំពុងតែអោបគ្នាជាប់តែម្ដងបាទសូមជម្រាបថានៅក្នុងកាពេលនេះសីហាបើសិនជាឈ្នះគូប្រកួតរបស់ខ្លួនអៃរ៉ាមនីដំស្នេហ៍សាសខានឹងឧបត្ថម្ភទឹកប្រាក់$1,000ដុល្លារបើសិនជាឈ្នះក៏ប៉ុន្តែបើសិនជាចាញ់ទទួលបានទឹកប្រាក់$500ដុល្លារពីអៃដំនីដំស្នេហ៍សាសខាបាទហើយបើសិនជាឈ្នះនឹងទទួលបានទឹកប្រាក់បន្ថែម$100ដុល្លារពីក្រុមហ៊ុនចំណីសត្វនេះហើយលោកគ្រូលីបណ្ឌិតក៏ឧបត្ថម្ភទឹកប្រាក់100,000រៀលបន្ថែមនោះដែរបាទបន្តទៀតបាទហើយជានេះទៅទៀតបាទលោកសំអាតដែលជាអ្នកឧបត្ថម្ភបាទឬមួយក៏ផ្ដល់អាជីពផ្សេងមួយទៀតបើសិនជាកីឡាករខ្មែរចង់ចេះកីឡាអាជីពកាត់សក់លោកសំអាតខាងកាត់សក់ហ្នឹងគេថាគាត់កាត់របស់បង្ហាត់ហ្វ្រីមិនគិតលុយទេបាទពិសេសមែនទេបាទមួយជើងរបស់សេហាបាទមកកែនជាយាមចូលសេហាមើលឃើញហើយចូលប្រឡាស់បាទមុខបាទក៏ប៉ុន្តែមកកែនគាត់គិតត្រូវចិត្តស្ដាងស្ដាងបាទខ្ញាយហើយមកកែនខ្ញាយហើយមួយដៃស្ដាំខ្ញាក់បាទមកកែនព្យាយាមសងវិញសងដៃស្ដាំវិញដៃមកកែនវិញជាងសេហាក៏ប៉ុន្តែចូលលឿនទៅវិញទៅមកប្រអើមួយបាទប្រហែលគ្នាបាទមួយទៅមួយមកមួយទៅមួយមកបាទតែមិនស្អីទេការប្រកួតនៅលើសង្វៀនផ្ដាលមានន័យថាឈ្នះនឹងចាញ់ជារឿងធម្មតាក៏ប៉ុន្តែកីឡាករបាទគឺខិតខំបាទទីមួយគឺដើម្បីកិត្តិយសខ្លួនផងកិត្តិយសក្រុមផងកិត្តិយសប្រទេសរបស់ខ្លួនផងនឹងទទួលបានប្រាក់រង្វាន់បន្ថែមទៀតបានរៀនរៀនខ្លួនបាទធ្វើបន្តបាទសេហាកំពុងតែហាក់បីដូចជាយល់អំពីចំណុចខ្សោយរបស់ក្នុងប្រកួតខ្លួនមួយមកកិនជាយាមបោកសេហាក៏ប៉ុន្តែបោកមិនលឿនបាទសេហាក៏មិនខ្សោយដែរទេបាទធ្វើបន្តសំភារការនេះគឺជាទឹកទី4ហើយសម្រាប់គូអន្តរជាតិចុងក្រោយទឹកសេហាជាមួយនឹងមកកិនចប់ទឹកទី4ដាច់ព្រាត់នាំមកជូនលោកអ្នកដោយឡាដាវើទូសាកាឧបត្ថម្ភដោយដែលគឺជាសព្ទរំហានចំណេញថាហើយនៅក្នុងឱកាសឆ្នាំ2014នេះចា៎ដែលហើយក៏មានដល់ជានៅការចាក់ប្រព័ន្ធពិសេសរបស់អតីតជនផងដែរ9បាទសេហាអាចប្រកួតតទៅទៀតបានបាទមិញមិញគឺមកកិនធ្វើឲ្យសេហាដួលបាទមកកិនជាយាមបាទលោកមួយអោចំវិញសេហាសងវិញភ្លាមភ្លាមមកកិនក៏សងវិញភ្លាមភ្លាមដែរទៅវិញទៅមក1-2 1-2ទៅវិញទៅមកយ៉ាងមិនទៅហើយបាទបាទអូបាទ7-8-9តទៀតបាទបន្តការប្រកួតអូបាទមកកែនមិនមែនជារឿងធម្មតាទេធ្វើឲ្យសេហាបាទរកដល់12ដងហើយសម្រាប់ទឹកទី5នេះបាទមួយកែងសេហាសងវិញភ្លាមៗសេហាហាក់បីដូចជាមិនធ្វើឲ្យទស្សនិកជនខុសចិត្តនោះដែរទេអីយ៉ាយ៉ាងម៉េចទៅហើយបាទបាទរៀងល្អអស់ទៅបន្តិចបាទពីក្រោមពីលើយ៉ាងម៉េចសេហាព្យាយាមតស៊ូមែនទែនរីអាយអូហូបាក់សងវិញបោកចំណៃមកកែនក៏អស់ណាស់ដែរបាទរត់ទៀតអុយដៃឆ្វេងជើងស្ដាំរបស់មកកែនដៃស្ដាំសងវិញរបស់សេហាកែងវិញរបស់សេហាអោបនេះជាប់បញ្ញាក្តារពិនិត្យកែងរបស់មកកែនសេហាចូលប្រើកែងសងវិញកែងຕົបកែងអោបនេះជាប់បញ្ញាក្តារក្នុងពិនិត្យ
មួយឆ្វេងរបស់ Morgan ទេហាចូលមើលចំណុចខ្សោយចំណុចខ្លាំងយ៉ាងមិនថាឲ្យមួយ Morgan សងវិញភ្លាមភ្លាមសងវិញទេហាដាក់ចំខាងក្រោមភ្លាមបន្តិចឥឡូវឲ្យគ្នាជាប់អ្នកកណ្ដាលឯងជួយបន្តចូលកែងទេហាបាទ Morgan ប្រើកែងបានច្រើនទៅលើទេហាទេហាតុបក្នុងនោមមួយជើងឆ្វេងរបស់មកកិនជើងស្ដាំរបស់មកកិនដៃស្ដាំចប់ទឹកទី5នាំមកជូនលោកអ្នកដោយ Nagaver នៅនាងសូមអញ្ជើញរងចាំទស្សនានិងស្ដាប់លទ្ធផលជាមួយយើងខ្ញុំដោយសារមកកិនធ្វើឲ្យសេហារត់ចំនួន2ដងនៅទឹកទី5នេះអញ្ចឹងលទ្ធផលយើងខ្ញុំមិនទាន់ដឹងនៅឡើយទេអាស្រ័យលើបច្ចេកទេសរវាងអ្នកបច្ចេកទេសសាព័ន្ធក្លាប់ដាកម្មជាគឺមានចៅក្រមរហូតដល់15រូបហើយអញ្ញាកដាជាអ្នកបាទកំពុងរើសយកកដាយកនៅលទ្ធផលអំពីគណៈកម្មការពិសេសចៅក្រមបាទជំរាបជូនថាក្រោយពេលបញ្ចប់ការប្រកួតប្រដាល់នេះទៅគឺយើងនឹងដល់ការប្រកួតប្រឡងចម្រៀងសម័យនឹងបុរាណពានរង្វាន់អាយដាមអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងបាទដូច្នេះបងប្អូនដែលទស្សនានៅទីនេះបាទសូមកុំភ្លេចរងចាំទស្សនានៅការប្រកួតវគ្គផ្ដាច់ព្រាត់តើអ្នកចម្រៀងសំនៀងឯកនៃខេត្តស្វាយរៀងជាអ្នកណាបន្តិចទៀតនេះចប់ប្រដាល់យើងនឹងធ្វើការប្រកួតប្រជែងផ្ដាច់ព្រាត់ជ័យលាភីលេខ1លេខ2និងលេខ3ពានរង្វាន់អាដាមជាងអមអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងសូមអញ្ជើញកីឡាករសេហាបាទដើម្បីមកស្ដាប់លទ្ធផលរបស់ចៅក្រមទាំង5រូបដែលដាក់បន្ទូតាមបច្ចេកទេសនៃការប្រដាល់បាទទោះថាកីឡាប្រដាល់ខ្មែររបស់យើងគឺយើងបានចងក្រងជាបាទសហព័ន្ធកីឡាប្រដាល់ហើយយើងបានចងក្រងជាលក្ខខណ្ឌនៃការប្រកួតនិងកម្រិតដែលត្រូវទទួលបានពិន្ទុនិងកម្រិតដែលមិនត្រូវបានទទួលពិន្ទុដូច្នេះហើយវាជាច្បាប់ដែលយើងបានតាក់តែងត្រឹមត្រូវទទួលស្គាល់ត្រឹមត្រូវបានយើងចេញមកប្រកួតចៅក្រមទី1លោកហ៊ូតសេងត្រីឲ្យបន្ទូកីឡាករបង្គោលក្រហម95បន្ទូបង្គោលខៀវ99បន្ទូចៅក្រមទី2លោកជ័យណារ៉ាឲ្យបន្ទូកីឡាករបង្គោលក្រហម96បន្ទូបង្គោលខៀវ98បន្ទូចៅក្រមទី3លោកងួននិតឲ្យបន្ទូកីឡាករបង្គោលក្រហម97បន្ទូបង្គោលខៀវ97បន្ទូដូចគ្នាចៅក្រមទី4លោករិទ្ធឌីណាឲ្យបន្ទូកីឡាករបង្គោលក្រហម95បន្ទូបង្គោលខៀវ99បន្ទូចៅក្រមទី5លោកម៉ែនយូហាឲ្យបន្ទូកីឡាករបង្គោលក្រហម96បង្គោលខៀវ98បន្ទូដូច្នេះលទ្ធផលជាផ្លូវការបង្គោលខៀវឈ្នះបង្គោលក្រហមដោយបន្ទូបាទអាដាមនីអាដាមសនីសៅសុខាបានឧបត្ថម្ភដល់កីឡាករបង្គោលក្រហមបាទនៅទឹកប្រាក់500ដុល្លារបាទសូមបងប្អូនមកទទួលទឹកប្រាក់500ដុល្លារដែលជាអំណោយឧបត្ថម្ភរបស់អាដាមនីអាដាមសនីសៅសុខា